នៅក្នុងវីដេអូនេះគឺថាយើងលេង Minecraft ទេហើយប៉ុន្តែយើងមានផែនការចំនួន3ត្រូវធ្វើផែនការទី1គឺអឹមរៀបចំផ្ទះអ្នកភូមិដាក់គ្រែដាក់ការងារវាធ្វើរៀបផែនការទី2រៀបចំផ្ទះឲ្យតលាយតិចផែនការទី3គឺទៅរកសេះចឹងចឹងឥឡូវកុំឲ្យខាតពេលយូរអ្នកគ្នា Subscribe ម្នាក់មួយផងហើយអ្នកគ្នាតាមដានវីដេអូនេះតចប់ឥឡូវយើងចូលទៅវីដេអូយើងតគ្នាឥឡូវយើងចូលទៅតគ្នាសួស្តីអ្នកតគ្នាថ្ងៃនេះយើងមកលេង Minecraft episode ទី25ចឹងនៅក្នុង episode នេះដែរគឺខ្ញុំចង់រៀបចំផ្ទះអ្នកភូមិហើយខ្ញុំចង់រៀបចំផ្ទះខ្ញុំឲ្យវាទលាយតិចហើយបន្ទាប់មកយើងទៅហូសេះតែឥឡូវកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមចូលផែនការយើងតគ្នាផែនការទី1គឺរៀបចំផ្ទះអ្នកភូមិឥឡូវខ្ញុំសុំក្រាស់អានេះមួយហើយខ្ញុំសុំវាយយក Blaze នេះខ្ញុំចោលមួយផ្លាច់ទុយទុយទុយសហុលឥឡូវយើងកោរោមជាមួយផ្លេតអូអូរោមជានេះយើងកោមកអាខ្លះបាន3វាចុះមកខ្លះយើងកាត់មកបាន3បាន2បាន1អញ្ចឹងទៅតោះយើងកាត់មកនេះអូកាត់មួយបាន3យំអើយពួកនេះអាជាមនេះវាដើរទៅណានោះខ្ញុំបាក់ទៅរកកាត់វាអូបើកចូលទៅក្នុងនោះហ្មងអឺជាមខ្ញុំជីងអស់លើអ៊ុយវាដើរមកបុកខ្ញុំឥឡូវខ្ញុំកាប់វាសិនកាត់អូមវាសិនអានេះខ្ញុំវាយវាងាប់ចោលបណ្ដោយតោះបិទវាឲ្យចិត្តកុំឲ្យវាចេញខ្ញុំបាន10អានេះខ្ញុំបាន11 12ខ្ញុំបាន13អឹមអី15អីច្រឡំថា13ទៀតនេះអូខ្ញុំបាន16តោះអស់ហើយតោះទៅវិញតោះឥឡូវយើងធ្វើការឥឡូវយើងសុំទៅផលិតក្រែមួយសិនងាប់ក្រែផលិតបាន5ងាប់បាន5តិចណាអ្នកគ្នាសុំជាមួយអញយកទៅដាក់មើលវាគ្រាន់អត់បើគ្រាន់យើងយកប៉ុណ្ណឹងសិនចាំយ៉ាងក្រោយចាំយើងនេះទៀតអាចូលខុសផ្លូវចឹងអើលេងចូលអើយអូតាក់ក្នុងហ្នឹងខ្ញុំប៊ិចខ្ញុំភ្លេចដាក់ torch អញឥឡូវខ្ញុំដើរដាក់ torch សិនកុំឲ្យវាល្ងិតហ្នឹងហើយចឹង villager គឺថាខ្ញុំនឹងធ្វើវាជាបន្ទប់បន្ទប់ឥឡូវខ្ញុំយកថ្មខ្ញុំសិននេះខ្ញុំបិទវាពីប្លុកអេហ្នឹងហើយខ្ញុំបិទពីប្លុកតែពីប្លុកដូចគ្នាពីប្លុកកន្លែងកន្លែងខ្ញុំអាចនឹងវាយអាថ្ម nether brick នឹងចោលវាយពីអាពីប្លុកនឹងចោលអូក្រេដឹងតាគ្រាន់ណាច្រើនណាចាំយើងចាំវគ្គក្រោយចាំយើងគិតទៀតតោះតោះឥឡូវចាប់ខ្ញុំចាប់ដើមដើរជីក nether brick នេះសិនតោះយើងដើរជីក nether brick កន្លែងហ្នឹងកន្លែងដាក់ខេតោះអូនៅខាងក្រៅមិនភ្លៀងឥឡូវកន្លែងនេះខ្ញុំដាក់ខេកន្លែងនេះមួយអញ្ចឹងកន្លែងនេះខ្ញុំដាក់មួយទៀតកន្លែងនេះខ្ញុំដាក់មួយទៀតអឺកន្លែងអឺអឺចុយអត់យល់ចុយលេងលេងលេងដល់ថ្នាក់ច្រឡំដៃជីងពីហ្គេមអូ OK នៅអូសមមួយទៀតដាក់នៅនេះមួយទៀតណាអឺអ្នកគ្នាឃើញនេះមើលអាច្រឡំគេងច្រឡំគេងអ្នកគ្នាបង nether brick ចោលអ្នកគ្នាមើលអាពេលអាពេលហ្នឹងអា nether brick វាទៅកប់ក្នុងខេ nether brick វាទៅកប់ក្នុងខេចេះតែច្រឡំដូចចុចគេងរហូត ឥឡូវខ្ញុំបិទដបូសិនអឺខ្វះឈើអញផលិតទៀតមិនចោះចង់ខ្លាំងមែនអស់ឈើអញផលិតទៀត Yeah ខ្ញុំផលិតខេបានបន្តិចអ្នកគ្នាតោះអញ្ចឹងខ្ញុំសុំរៀបចំការងារអញ្ចឹងចំពោះឡែងអូខ្ញុំមានអារម្មណ៍ថាដូចអូអញវាយឡែងនេះចោលទៀតណាមើលទៅខ្ញុំមានអារម្មណ៍ថាដូចតោះក្បាលអ្នកភូមិមិនដូចដូចដូចអាប្រឡោះហ្នឹងដូចផ្ទះហ្នឹងខ្ញុំធ្វើទៀបពេកដូចវាតោះក្បាលអ្នកភូមិហ្មង ឥឡូវកន្លែងនេះការងាររបស់វាគឺ Black Furnace ចឹងចំពោះកន្លែងនេះការងាររបស់វាគឺអឺខ្ញុំភ្លេចបាត់ហើយនេះ snooker កន្លែងការងាររបស់វាគឺអឺ smithing table អានេះការងាររបស់វាគឺអឺអា zombie អាចឯងចូលមកការងារឯងស្អីអូនខ្ញុំមិនយប់បាត់ហើយចឹងឥឡូវខ្ញុំអាចនឹងគេងសិនព្រោះអីយប់ចឹងខ្ញុំអត់ប្រហែសទេសុកសុក creeper មកអីទៅខ្ញុំចប់បាត់ហើយតោះឥឡូវអឺចៃអឹមកន្លែងនេះខ្ញុំធ្វើកន្លែងឃុំអ្នកភូមិណាគ្នាកុំឲ្យអ្នកភូមិវារត់ចេញទៅណាអឺប៉ុន្តែខ្ញុំមានអារម្មណ៍ថាមិញដូចខូខើពេកមិញអឺធ្វើធ្វើកន្លែងឲ្យអ្នកភូមិរស់នៅទៅដាក់ជាប់ខ្លួនឯងអឺសមួយស្ដាយដាក់អូអ្នកគ្នាខ្ញុំអត់បានអឺខ្ញុំអត់បានជីកកញ្ចក់ដាក់កន្លែងនេះហ្នឹងឥឡូវចាំនេះតោះតើឥឡូវអ្នកផ្ទះអ្នកភូមិយើងគឺហើយអីឥឡូវយើងទៅផែនការមួយទៀតគឺរៀបចំផ្ទះមានអារម្មណ៍ថាវីដេអូនេះដូចរៀងវែងពេកណាគ្រាន់តែកែផ្ទះអ្នកភូមិរាប់ម៉ោងចឹងតោះកុំឲ្យខាតពេលយូរយើងចាប់ដើមវាយខេវាយមកច្រើនអីច្រើនគួរវាយហ្នឹងគេគឺមិនវាយតែដាក់តាំងចឹងទៅឲ្យវាមើលទៅវាវាអឺឃើញនេះចឹងកន្លែងខ្ញុំបិទវិញកុំឲ្យមើលទៅឃើញក្រៅវាអត់វាអត់សមជាផ្ទះមនុស្សតោះចឹងឥឡូវយើងចាប់ដើមកែផ្ទះដល់គ្នាគឺខ្ញុំចាប់ដើមដូរផ្ទះឲ្យមិនមែនដូរផ្ទះឲ្យលក្ខណៈថាខ្ញុំរៀបផ្ទះយើងវិញណាចឹងចំពោះគ្រែគឺយើងដាក់កន្លែងនេះហើយចំពោះអាចក្រាន Black Furnace នេះគឺខ្ញុំមកដាក់កន្លែងដែរគឺខ្ញុំដាក់ក្នុងនេះដូចផ្ទះផ្លូវដើមអីគឺខ្ញុំដាក់នៅនេះហើយចំពោះ crafting table វិញគឺអូ crafting table ច្រើនណាស់ចឹងយើងដាក់វាយើងដាក់វាកន្លែងនេះដាក់កន្លែងដែរប៉ុន្តែគ្រាន់តែថាអឺហ្នឹងហើយតោះបន្ទាប់មកយើងយកអានេះមកយើងចាប់ដើមអូកន្លែងកន្លែងខ្ញុំគួរតែវាយថុចចោលមួយនេះខ្ញុំចង់ដាក់ចេះតបមកយើងសក់វាកន្លែងខ្ញុំដាក់ថុចកន្លែងនេះមកនេះប៉ុណ្ណឹងមកផ្ទះយើងរៀងស្រឡះជាងមុនបាត់ហើយយើងចង់ដាក់អីទៀតដាក់ក្រោយមកហ្នឹងហើយតោះឥឡូវអឺអូខ្ញុំចង់ធ្វើកន្លែងតុកមួយនេះតុកដាក់នេះមកកុំភ្លេចសក់វាផងហើយតោះតុកនោះដាក់អីលើហ្នឹងដឹងដែរអូជួយជួយខ្ញុំអាចផលិតរូបថតបានអត់អូបានយ៉ាយ៉ាបានរូបថតតាំងមួយតាអញ្ចឹងខ្ញុំតាំងវាឡៃនេះទៅអូអូក្បាលខ្មោចទៀតលយមែនតោះឥឡូវកុំឲ្យខាត់ពេលយូរយើងរកសេះទាំងអស់គ្នាជួយម៉ែគ្រាន់តែរៀបចំផ្ទះនេះរាប់ម៉ោងបាទអ្នកទាំងអស់គ្នាសេះគឺថាវានៅចិត្តផ្ទះយើងទេណាគ្នានោះនោះនោះអាពេលហ្នឹងខ្ញុំអាពេលហ្នឹងខ្ញុំបាយតឡៃហ្នឹងខ្ញុំអត់ឃើញទេឥឡូវឃើញវា spawn មកណាគ្នា spawn មកទាំងវងគ្នាវាហ្នឹងឥឡូវខ្ញុំថែមមួយណែតឥឡូវខ្ញុំថែមមួយនេះសិនណាដល់មួយលឿនអត់ចាំខ្ញុំឡើងជិះមួយឡើងជិះមកវាអញជិះអត់OK ឧស្សាហ៍លឿនអត់មកខ្ញុំដាក់ set ដល់មក ងាប់សេះនេះដូចក្តាមវាអ្នកគ្នាមើលសេះនេះដូចក្តាមវាឥឡូវខ្ញុំថែមមួយទៀតសិនតោះប៉ុណ្ណឹងបានហើយមុំស្រឡាញ់ហើយអូកាន់កាន់ដាវខ្លាចវាវាឲ្យជិះតោះ okay ស្រឡាញ់ហើយសាក់ពាក់មកអូនេះដូចរៀងលឿនអូនេះរៀងលឿនណាស់នេះអូលឿន okay លឿន okay លឿនលឿនលឿនណាស់នេះអានេះរៀងលឿនជាងអាមិញបន្តិចចឹងឥឡូវខ្ញុំគិតថាយកអាហ្នឹងមកទៅយ៉ាយកអាហ្នឹងមកទៅខ្ញុំខ្ជិលទៅហូរទៀតតោះតោះឥឡូវខ្ញុំហូរអាហ្នឹងមកទៅខ្ញុំស្រេចចិត្តថាយើងយកអាហ្នឹងឥឡូវខ្ញុំរកខ្សែសិនខ្សែចង់វាឥឡូវខ្ញុំអស់វាសិនចប់ច្រឡំច្រឡំទាញអាមុខខ្លួនឯងឥឡូវខ្ញុំអស់វាទៅចង់ឡើងណាមួយសិននេះចង់ឡើងនេះអូមិនចង់កាយចឹងអឺច្រឡំនេះយើងអស់វាមកហើយយើងចង់ឡើងនេះយេនៅក្នុង episode នេះខ្ញុំបានសេះមួយឥឡូវខ្ញុំដូរខ្ញុំចង់វានៅចិត្តផ្ទះយើងវិញសនុកមើលវាថាវាតាណាច្រឡំអូ okay តើចង់វាដាក់ឡើងនេះ okay តោះអ៊ុំឥឡូវខ្ញុំអឺខ្ញុំចង់ទៅហូលាមួយទៀតណាគ្នាតោះហូសាក់លាតោះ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 ទៅហូសាក់លាមួយទៀតតោះតាឥឡូវអឺនេះកូនលាមែនអឺមែនអមលានេះដូចកទឿមែនពីនេះកទឿមែនជួយសាក់ឡើងជីវាវាស្រឡាញ់យើងនៅអូស្រឡាញ់ឯងតោះពាក់សេតដល់វាអូលាដូចសេះដែរតាអើឈប់ដូចគេថាពាក់ឆេះឲ្យវាបានចេញខ្ញុំពាក់ឆេះឲ្យវាមើលអូបានមែនតានេះនេះនេះវាកលិចខ្ញុំពាក់ឆេះឲ្យវាបានអីមិនដែរអ្នកគ្នាមកឃើញទេនេះនេះក្នុង inventory ខ្ញុំអានេះចុចឆេះមកនេះចុចឆេះមកគឺថាយើងអាចដាក់របស់ចូលក្នុងវាបានឥឡូវអឺមខ្ញុំដាក់អីចូលមួយមើលខ្ញុំដាក់អង្គចូលអានេះចូលអានេះចូលចូល okay វាដូចឡាម៉ាដែរណាគ្នាឡាម៉ាខ្ញុំមើលក្នុងរឿងគេដាក់ឆេះបានដែរតាឥឡូវខ្ញុំដឹកអាលៀនទៅផ្ទះសិននិយាយរួមទៅ episode នេះខ្ញុំចង់បែកជាងជា3 3ផែនការទី1ទៅរកសេះហើយមិនមែនតែបានតែសេះទេបានទាំងលាមកទៀតឥឡូវខ្ញុំហូខ្ញុំចង់វាអូលាចង់ខ្សែបានបានដែរតែឥឡូវខ្ញុំចង់វាទុកជាមួយនឹងសេះខ្ញុំសិនហើយខ្ញុំមានអារម្មណ៍លានេះដូចកទឿមកទឿមហ៎ហើយចឹង episode ហ្នឹងមានតែប៉ុណ្្នឹងឯងចឹងកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងចឹង bye bye អ្នកគ្នាយើងជួបគ្នានៅវីដេអូក្រោយទៀត។